ព្រះអង្គសំដែង ពេមតោជាយតេសោកោ ពេមតោជាយតេភយ៉ាង សេចក្តីសោកកើតពីសេចក្តីស្រស្រឡាញ់ ភ័យតក់ស្លុតហ្នឹងណា ក៏កើតពីសេចក្តីស្រស្រឡាញ់ដែរ។ យោមទិញម៉ូតូមកថ្មី ទិញឡានមកថ្មីអី អូ អាណាប៉ះបានទេ ហួងហែងនៅ ខ្លាចខូចទៅ ខ្លាចអាណាលួចចឹង មែនទេញាតិញោមណា? ហ្នឹងហើយ បើកវងកញ្ចក់ហ្នឹងទេ ខ្ញុំកណាទៅថ្ងៃមុនបានរឿងមួយល្អដែរ ទៅសុំទោស លើកលើកទៀត ទៅអង់គ្លេស រឿងរឿងរឿងចេះទេ គាត់ហ្នឹងអាយុប្រហែលជា20អីប៉ុណ្ណឹងឯង 20ជាងអីទីទួច សំលុយទិញនាឡិកា Rolex អាល្អគេណា យកមកសំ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 បានទិញមកពាក់ អូអូ ប៉ុន្តែដល់ដើរទៅចេះតែទេ អាណាមកលួចពីក្រោយ ហើយទៅលាងដៃនឹង លាងលាងទៅ ខ្លាចអានាឡិកាប៉ះប៉ះទឹកផង ប៉ះអីគេកន្លែងលាងចាន លាងអីលាងអីហ្នឹង វាប៉ះទៅវាឆ្កូតណា អញ្ចឹងអូពិបាកហើយ។ ដល់ទៅលេងនៅសន្តាគារអី អត់ហ៊ានពាក់ទៅក្រៅ ដោះចូលក្នុងអា safe ទូទូដៃគេនោះ ដើរចេញទៅក្រៅ អាណាលួចទូដៃអញឡើយ ហើយចឹងវាអញហើយ។ ដល់ចុងក្រោយគាត់ថា ទេ អញកាលពីអត់មានរលិចដូចស្រួលជាងហ្នឹងវ៉ៃ ចឹងចុងក្រោយគាត់សម្រេចចិត្តលក់រលិចចោល ពាក់អាធម្មតាវិញ លែងភ័យបណ្ដោយ។ អេនិយាយចឹងមិនមែនបានន័យថាឲ្យញាតិញោមលក់ផ្ទះលក់ឡានអីមកនៅវត្តអីទេ គ្រាន់តែថាតកាលណាចិត្តជាប់ជំពាក់ច្រើន សេចក្តីភ័យខ្លាចហ្នឹងក៏ច្រើន។